សសមនីសពញ្ញពុទ្ធេសសេនវត្តបញ្ចោសសសមយេកុសេនរាយយមកៈសលាណមន្តរេអមមហិសតសង្ឃវិជរេកមហអតមហិយិសាកមេសេសុកបខេបហារសយាតតយភូមវិរេភមយេមេអតរិធនសតតិសេបរិនិទានំហោសេអនុបាឥតិសាយនិពានធិបតយាសូមគោរពសម្ដេចព្រះសិរីសច្ចៈមនីសព្ភញ្ញពុទ្ធជាម្ចាស់ត្រង់បរិនិព្វានទៅដោយអនុបាទិសេសនិពានធិបក្នុងចន្លោះដល់ព្រះជង្គូចិត្តក្រកុសេនារាក្នុងថ្ងៃប្រកបដោយអកតរិទ្ធឈ្មោះអនុរាធិយក្នុងថ្ងៃអង្គារយាមអង្គារជាតិថ្ងៃពេញបរមីខាងខណាខែពិសាឆ្នាំសង្ឃឯណោះតស្សៈភិក្ខវេតោសមាសពុទ្ធសាបរិនិពុទ្ធតិវិសតោបដ្ឋាយាវចតនាបើរត់ចាប់តាំង11ខែនិង1ថ្ងៃទីបានសម្បងបច្ចុប្បន្នកាលេឥឡូវនេះឆ្នាំចោសង្ឃរតស័កគមហារដូវខែបកុមថ្ងៃ100ថ្ងៃទៅនឹងថ្ងៃសុខថ្ងៃខែឆ្នាំនេះលោកកំណត់ទុកជាបច្ចុប្បន្នកាលអាចកេកានលេអរីអាយសកាយសុពតសាសនាចំណៃខាងអនាគតឆ្នាំ2438ឆ្នាំ1ខែដល់28ថ្ងៃបរមរួមថ្ងៃខែឆ្នាំទី3គឺអតីតបច្ចុប្បន្នអនាគតពុទ្ធរួមមកចូលគ្នាត្រូវជាពុទ្ធសាសនាគ្រប់រូបជាប្រាំគាត់ព្រះសាសនានៅបរិបោហោអនុមោទនា